តាមអង្ការាសូមម្ចាស់ចិនតាមេត្តាដល់ស្រីតាមស្រូវក្នុងស្រែឥតប្រើរូបទេសុំដូចបំណងអនសាច់ចាប់សងអងទាំងទ្រូងសាងមងគ្មានពេលណាស្បាយវាមានស្នែស្រីអបរិញស្មីហើយសតែចំឡើយឆ្លើយតាមសំដីរបងទឹកធ្លាប់គេងបែកផ្សាយងងឹតក្តីស្នាររួមរិតណាទ្រូងអូនសើបាទូជាអូនសើចញាសើចទាំងទឹកណែនចាំផ្លូវថ្ងៃស្អែកស្អែកមួយពាន់ដងបែកផ្សាយងងឹត